នារសៀលថ្ងៃទី19ខែកុម្ភៈឆ្នាំ2020នៅសាលាខេត្តពោធិ៍សាត់មានធ្វើពិធីប្រជុំផ្សព្វផ្សាយខ្លឹមសារសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2019និងលើកទិសដៅបន្តឆ្នាំ2020ក្រោមអធិបតីភាពអាយ៉ដាំសានវិសាលរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទដោយមានការចូលរួមពីអាយ៉ដាំម៉ៅសានសមាជិកក្រុមប្រឹក្សាខេត្តលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តតំណាងមន្ទីរអង្គភាពនានាអង្គការដៃគូនិងក្រុមប្រឹក្សាឃុំសង្កាត់ទាំង49ទូទាំងខេត្តពោធិ៍សាត់លោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តមានមតិស្វាគមន៍និងបានជម្រាបជូនអំពីលក្ខខណ្ឌភូមិសាស្ត្ររបស់ខេត្តពោធិ៍សាត់សភាពការរួមស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងផ្លូវលំជនបទដែលកំពុងរីកដុះដាលគ្រប់មូលដ្ឋានក្នុងខេត្តពោធិ៍សាត់យើងសប្តាហ៍នេះបន្ទាប់មកលោកធីមសុធារាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តពោធិ៍សាត់បានអានរបាយការណ៍បូកសរុបលទ្ធផលនៃការអនុវត្តការងារឆ្នាំ2019និងលើកទិសដៅការងារឆ្នាំ2020របស់ក្រសួងអភិវឌ្ឍជនបទដែលមានខ្លឹមសារជាអាចថាក្នុងឆ្នាំ2019កន្លងមកនេះក្រសួងសម្រេចបានលទ្ធផលជាច្រើនដូចជាការពង្រឹងស្ថាប័នអភិវឌ្ឍសមត្ថភាពនិងធនធានមនុស្សការងារអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងគមនាគមន៍ការកែលម្អលក្ខខណ្ឌរស់នៅនិងលើកកម្ពស់ជីវភាពរបស់សហគមន៍ជនបទនិងពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទគម្រោងដែលអនុវត្តដោយថវិកាជាតិបានសាងសង់ស្ពានបេតុងចំនួន19កន្លែងប្រវែង840ម៉ែត្រសំណង់សិល្បៈការចំនួន494កន្លែងនិងការស្ថាបនាផ្លូវជនបទចំនួន100គម្រោងប្រវែងសរុបជាង518គីឡូម៉ែត្រក្នុងនោះផ្លូវក្រាលកៅស៊ូ2ជាន់ប្រវែងជាង101គីឡូម៉ែត្រផ្លូវក្រាលបេតុងប្រវែងជាង29គីឡូម៉ែត្រនិងផ្លូវក្រាលគ្រួសក្រហមប្រវែងជាង387គីឡូម៉ែត្រសម្រាប់បានលទ្ធផលតាន់ពេលវេលាកំណត់មានសភាពភាពនិងគុណភាពល្អដែលបំរើដល់ការប្រើប្រាស់ប្រកបដោយសក្តានុពលជាមួយគ្នានេះក្រសួងអភិវឌ្ឍជនបទបានសាងសង់អណ្ដូងទឹកស្អាតគ្រប់ប្រភេទបានចំនួន3607អណ្ដូងជួសជុលអណ្ដូងទឹកដែលខូចបានចំនួន1156អណ្ដូងសាងសង់និងស្ដារស្រះទឹកសហគមន៍ប្រើប្រាស់បានចំនួន222ស្រះនៅតាមតំបន់ដែលពុំអាចជីកអណ្ដូងទឹកបានសាងសង់អាងត្រងទឹកភ្លៀងចំនួន1000លីត្របានចំនួន909អាងសាងសង់ពាងត្រងទឹកភ្លៀងចំនួន1000លីត្របានចំនួន60230ពាងសាងសង់អាងចម្រោះទឹកសាធារណៈបានចំនួន4កន្លែងនៅតាមសាលារៀនសាងសង់ធុងចម្រោះទឹក2បេតុងបានចំនួន21306ធុងសម្រាប់ចែកតាមគ្រួសារក្រីក្រសាងសង់ប្រព័ន្ធចែកចាយទឹកស្អាតតាមទុយោជូនសហគមន៍បានចំនួន213កន្លែងសាងសង់ស្ថានីយទឹកស្អាតសម្រាប់ច្រកទឹកដាក់ក្នុងប៊ីដុងចំនួន30លីត្របានចំនួន11កន្លែងសាងសង់ទំនប់បង្ហៀសម្រាប់ស្រោចស្រពច្បារដំណាំបានចំនួន21កន្លែងនិងផ្ដល់ធុងដាក់ទឹកហូបចំនួន20លីត្របានចំនួន7547គ្រួសារអាយ៉ដាំសានវិសាលបានមានប្រសាសន៍ថាក្រសួងអភិវឌ្ឍជនបទសម្រេចបាននៅការងារស្របតាមផែនការដែលដាក់ចេញដោយរាជរដ្ឋាភិបាលនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជនបទ2019និង2023ដែលរៀបចំដោយក្រសួងលទ្ធផលដែលសម្រេចបានខាងលើនេះគឺអាស្រ័យដោយមានកត្តាសុខសន្តិភាពស្ថិរភាពនយោបាយសន្តិភាពសង្គមនិងមានការគាំទ្រយ៉ាងពេញទំហឹងក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនដែលបានដាក់ចេញនៅចក្ខុវិស័យកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដល់ត្រឹមត្រូវច្បាស់លាស់ឆ្លើយតបចំគោលដៅទៅនឹងសំណុំពររបស់ប្រជាពលរដ្ឋនិងលើកកម្ពស់ឧត្តមប្រយោជន៍ជាតិ
លទ្ធផលទាំងនេះក៏ឆ្លុះបញ្ចាំងនៅកិច្ចខិតខំប្រឹងប្រែងសាមគ្គីភាពផ្ទៃក្នុងរឹងមាំរបស់ក្រសួងអភិវឌ្ឍជនបទគ្រប់ថ្នាក់គ្រប់ផ្នែកការគាំទ្រនិងសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលរដ្ឋបាលថ្នាក់ក្រោមជាតិគ្រប់ថ្នាក់និងការចូលរួមពីប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានក្នុងសង្គមផងដែរ។